បងប្អូនមិត្ត Facebook ទាំងអស់នេះកម្មសិមមិញខ្ញុំបានបង្ហោះការងារមួយមុខហើយបាទឥឡូវគឺការងារមួយមុខទៀតគឺជោគខ្យងបាទជោគខ្យងការងាររបស់ពួកខ្ញុំវេទនាណាមិត្តភ័ក្តិទាំងអស់បើមិត្តភ័ក្តិណាដែលមានការងារស្រួលស្រួលអីជួយ comment ឬក៏ share ឬក៏ share អីផងបាទការងារវេទនាណាបាទខាងពួកខ្ញុំមកខាងជួងណាំការងារក៏ជោគខ្យងចំខ្យងហើយបងគាត់នេះកាលមុន គ្រាន់បាទដែរឥឡូវយ៉ាប់មែនទែនបាទសកម្មភាពរបស់គាត់នេះខ្យងពិតពិតបាទខ្យងបាទហើយនេះមិនមែនទេច្រឡំតែឥតការ៉ូអីមែនទេបងណាល្បាប់សុតបងហើយធ្វើការគ្មានរោគគ្មានអីទេក្តារវាលហើយបងតិចតែច្រឡំឲ្យថានោះមិនមែនសិនជាបងថ្ងៃក្តៅចាស់បងនេះកន្លែងពួកខ្ញុំចំខ្យង តែមុនសួរឲ្យបងនេះទេគាត់ការងារគាត់100មុខគាត់វេទនាមែនតើគាត់ជោគខ្យងដែលមានពេលសម្រាកទេបាទបងឃើញហើយបងប្អូនឃើញជួយ share រូបគាត់ផងបាទ share ផ្សព្វផ្សាយបន្តមានការងារថ្មីថ្មីស្រួលធ្វើអីញ៉ា comment ឲ្យគាត់ធ្វើការផងគាត់នៅនេះវេទនាណាស់គាត់បានប្រាក់ខែច្រើនណាស់បាទលើសខ្ញុំតែ1000វ៉ុនទេបាទស្មើមួយរៀលធ្វើការ2ឆ្នាំហើយមើលបងសកម្មភាពបងឯងធ្វើចឹងហត់អត់បងហត់ណាស់ហើយឃើញគាត់សកម្មភាពគាត់មិនធម្មតាទេបាទ ធ្វើការសេរីវេទនាណា វេទនាណាស់កុំឃើញថាអ្នកខ្មែរអីឃើញចឹងចង់មកលឿនចំខ្យងមិនបាច់មកទេបងប្អូនអើយខ្ញុំមកមុនត្បូងគេប្រាប់កិច្ចសន្យាថាដាំដំណាំដល់មកចូលខ្យងបងដាំដែរតែដាំពេញប៉ោះ3 4រងហ្នឹងហើយបងគាត់នេះមិនអត់លងអីស្លក់ភ្នែកទេថាធ្វើការទេបងយប់ឡើងទៅម៉ោង2កន្លះមិនបានដេកបងយប់មិញម៉ោង3បងគាត់និយាយទូរស័ព្ទមួយសង្សារគាត់មើល Sky សិតពងខ្យងបងបានស្ងោរហើយច្រឡុចទឹកត្រីហើយមួយស្រាសបងឆ្ងាញ់មែនតើបងគិតថាមានអារម្មណ៍ថាចង់ដូរការងារហ៎បង ចង់តិចតិចដែរប៉ុន្តែនឹងយ៉ាងណានេះខ្ញុំហ៎គេចិត្តមួយគ្រាថាលុយច្រើនអីមិនចង់ដោ ប្រាក់ខែមួយថ្ងៃលើបានប៉ុន្មានបង បានតិចតួច បាន1000ដុល្លារនៅ គាត់ឃើញលុយផង បាទវេទនាណាស់បាទបើបងប្អូនឃើញហើយជួយ share ផងបាទហើយចាំមើលសកម្មភាពដែលពួកខ្ញុំធ្វើនេះនេះថ្ងៃបងថ្ងៃក្តៅចាស់ហ្មងបងមិនមែនសិនជាទេបងណាហើយនេះមិនមែនអត់ការ៉ូទេបងសិនល្បាប់ធ្វើការលើល្បាប់បងបាទសូមអរគុណបើបងប្អូនឃើញហើយជួយ share ហើយនិងជួយ like ហើយនិងជួយមានការងារល្អៗជួយ comment ឲ្យពួកខ្ញុំទៅធ្វើផង ពួកខ្ញុំវេទនាណាស់នៅនឹងបាទសូមអរគុណ